ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំរៀងភ្ញាក់បន្តិចធម្មតាការ3 4ឆ្នាំហ្នឹងបងប្អូនខ្ញុំស្លៀកពាក់បុរាណអញ្ចឹងខ្ញុំឃើញជាប្រចាំវាសមឯណាដល់ពេលមួយរយៈមួយឆ្នាំចុងក្រោយនេះគាត់អត់សូវស្លៀកពាក់បុរាណដល់ពេលថ្ងៃនេះដើរចេញមកឃើញគាត់ស្លៀកម្ដងចង់ភ្ញាក់ដូចស្មាតទៅពេលខ្លះច្រឡំចានាងផ្ទះម្ដងម្ដងដោយសារតែខានឃើញគាត់ស្លៀកយូរឥឡូវអីមួយខែអីស្លៀកម្ដងជួនកាលពីរដងអីចឹងទៅហើយដល់ពេលថ្ងៃនេះគេមានអារម្មណ៍ល្អមិនគេស្លៀកពាក់បុរាណអញ្ចឹងដល់ពេលខ្ញុំដល់ពេលយូរយូរឃើញម្ដងចេញមកចង់ភ្ញាក់ភ្ញាក់មកចេះហើយឥឡូវហ្នឹងគេចូលចិត្តតែស្លៀកពាក់ឈុតពណ៌នេះនេះអើយទៅមិនឃើញខែហ្នឹងឯងចេះស្លៀកពាក់បុរាណអញ្ចឹងខាន់ស្លៀកមករៀងយូរដែរមកដល់បច្ចុប្បន្នហ្នឹងគេស្លៀកពាក់ធម្មតាវិញហើយយូរទៅគេនឹកឃើញគេចេញរំលបាំរំវងរំអីស្លៀកពាក់បុរាណម្ដងអញ្ចឹងទៅហើយដល់ពេលយូរយូរម្ដងអញ្ចឹងទៅខ្ញុំចង់រៀងផ្អើលផ្អើលអញ្ចឹងដល់ពេលស្ងាត់ស្ងាត់អត់លឺសំឡេងអញ្ចឹង។